ផែវម៉ោង2ពេលនេះលឺសលេងមកគ្រាប់ទៅអត់ទាន់មានណាចាញ់ពីសាលាទេពេលលឺម្ដងទៀតទៅចាញ់ពីសាលាទាំងអស់គ្នាទៅខ្ញុំអត់ហ៊ានរត់ចោលម៉ែទេម៉ែក៏ថានាងនឹងឯងតមុនម៉ែតដល់ពេលនេះខ្ញុំអត់ហ៊ានរត់ចោលម៉ែទេខ្ញុំជួយយកនំដាក់ក្នុងកន្ត្រកឲ្យម៉ែទៅពេលហើយជីមកវិញទៅខ្ញុំស្នើឲ្យខ្ញុំយំតាមផ្លូវរហូតខ្ញុំស្នើឲ្យខ្ញុំកដោជឿមកខ្ញុំស្នើពេលកាលថ្ងៃទី24ទៅកាត់បាញ់ទៅគ្រាប់ឆាកក៏តខ្ញុំនឹកឃើញខ្ញុំស្នើគាត់ឲ្យខ្ញុំក៏តស៊ូណាតាំងពីថ្ងៃ24រហូតមកដល់ពេលនេះក៏តស៊ូក្នុងចិត្តខ្ញុំខ្ញុំនឹកឃើញតែឲ្យខ្ញុំអ៊ំខ្ញុំនឹងវិរៈកងទឹកចូលមុខអត់ទេខ្ញុំអត់នឹកគាត់ហើយខ្ញុំរកគាត់រឿងថ្ងៃខ្ញុំដេកនឹកគាត់រឿងថ្ងៃខ្ញុំអត់នឹកឲ្យខ្ញុំអីជូនពរដល់វរៈកងទ័ពក៏ដូចជាឪពុកបងប្អូនសាច់ញាតិឲ្យគាត់អង្គអាចក្លាហានការពារទឹកដីនាំសន្តិភាពជូនប្រជាពលរដ្ឋរបស់យើងវិញខ្ញុំជូនពរឲ្យគាត់អង្គអាចក្លាហានមានសុខភាពល្អសំណាងល្អឈ្នះមានសត្រូវទាំងអស់សូមឲ្យគាត់សូមឲ្យគាត់បានឲ្យឈ្នះចោលសៀមឲ្យបាននាងត្រឡប់ទៅរីកវិញទៅផ្ទះវិញជួបឲ្យនាងជួបអូននេះអ៊ីងជូនពរឲ្យបាំងទឹកយើងឈ្នះគ្រប់មានសត្រូវដែលឈ្លានពានទឹកដៃយើងឲ្យពេលបាញ់ទៅកុំឲ្យចំទីទិសដៅដែលសៀមវាទុកកំភ្លើងទុកគ្រាប់កុំឲ្យវាបាញ់យើងកើតជូនឲ្យមានសុខភាពបកងទឹករបស់យើងមានសុខភាពអស់អស់គ្នាកុំមានណាបាត់បង់អាយុជីវិតទៅទៀតមួយមានពាក្យពេចន៍អីសំណូមពរទៅឆាកអន្តរជាតិឲ្យប្រទេសធំធំជួយរកយុត្តិធម៌ឲ្យកម្ពុជារបស់យើងនាងខ្ញុំសូមជូនពរសូមជូនជម្រាបដល់មរទេសអស់ជួយកម្ពុជាផងកម្ពុជាមិនចង់បានសង្គ្រាមទេចង់ត្រឡប់ទៅផ្ទះវិញចង់ជួបឪពុកវិញបងប្អូនសាច់ញាតិដូចដើមមិនចង់ចេះទេយ៉ា